នៅស្នាក់ការគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តនាថ្ងៃទី30ខែមេសាឆ្នាំ2009មានធ្វើសន្និបាតបូកសរុបការងារសាខាសមាគមនារីកម្ពុជាដើម្បីសន្និភាពនិងអភិវឌ្ឍខេត្តឆ្នាំ2013នឹងលើកទឹកដៅការងារសម្រាប់អនុវត្តឆ្នាំ2014ក្រុមអធិបតីភិបអាដាមខឹមប៊ុនសុងប្រធានគណៈកម្មាធិការនៃគណៈបកខេត្តនិងលោកជំទាវពៅសាវឿនតំណាងរាស្ត្របណ្ឌិតស៊ីមរៀប នឹងជាអនុប្រធានកិត្តិយសសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តនិងឯកឧត្តមលោកជំទាវជាសមាជិកក្រុមប្រឹក្សាខេត្តនិងជាភារយាថ្នាក់ដឹកនាំខេត្តព្រមទាំងបងប្អូននារីជាសមាជិកសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តចំនួន316នាក់ដែលបានចូលរួមក្នុងកិច្ចស្វាគមន៍របស់លោកជំទាវអែមផល្លាមនីប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានគូបញ្ជាក់ថានេះអនាទី5នេះគណៈបកប្រជាជនក
tam kon nyobai chnea chnea ning thvo oy bong bon neri tu tiang khet korop dang kon chompu thna dak nuom pa ning rot ban thvo oy neri khlai te che neak dak nuom ning chomruing ka chou ruom robos satrey knong visai nyobai tiet phong bontop pi lok srey tan kim chan anu prathean samakom neri kampuchea dambei sanapheap ning apivot khet thvo sekadari ka ampi latthaphol ka ngie chnam 2013 ning leuk teu dae samrap anuvot bontop chnam 2014 ruoch mok knong nu phong dae ka mean ka thvo bot antarakom robos damnang krong sangkat srok khom ning mantri angkapheap knong khet prom tiang ban leuk lang pi sakamapheap robos samakom neri thana moolthan ka ngie prachom ning sanom po ក្នុងនោះ pengnae ក៏ មាន ការ ប្រកាស ទទួល ស្គាល់ សមាជិក ថ្មី ចំនួន 170 នាក់ និង ប្រកល បាន សម្គាល់ ផង ដែរ បន្ទាប់ ពី លោក ជំទាវ អែម ផល្លាមនី ប្រធាន សមាគម នារី ខេត្ត បាន ធ្វើ ការ បូក សរុប លទ្ធផល នៃ អង្គ សន្និបាត នៅ បញ្ហា ប្រឈម ដែល បាន លើក ឡើង ក្នុង បទ អន្តរកម្ម រួច មក មាន ចំណាប់ អារម្មណ៍ ក្នុង នោះ ផង ដែរ លោក ជំទាវ គួយ ណាន លីន ខំមុន សុង ក៏ បាន ធ្វើ ការ បង្ហាញ ពី បប ពិសោធន៍ ក្នុង ការ អនុវត្ត សកម្មភាព និង ការ គៀង គង រក សមាជិក សមាគម បន្ថែម ថ្មី ចំនួន 170 នាក់ ដែលមាន សមាជិក ជា ភារកិច្ច ថ្នាក់ ដឹកនាំ និង ជា អាជីវករ ក្រុម ហ៊ុន ក្នុង ខេត្ត សៀម រាប ព្រម ទាំង បាន លើក នៅ អនុសាសន៍ ល្អ ល្អ មួយ ចំនួន ដើម្បី ជា ប្រតិត នៃ ទុន សម្រាប់ សមាគម នារី មូលដ្ឋាន យក ទៅ អនុវត្ត ឲ្យ បាន ទទួល បាន ជោគជ័យ ផង ដែរ មាន ប្រសា បិត អង្គ សន្និបាត នោះ លោក ជំទាវ ពៅ សាវឿន តំណាង រាជ មណ្ឌល សៀម រាប និង ជា អនុប្រធាន កិច្ចយោ សមាគម នារី កម្ពុជា ដើម្បី សន្តិភាព និង អភិវឌ្ឍ ខេត្ត បាន គូ បញ្ជាក់ ថា ឆ្លងតាមបទអន្តរកម្មបានធ្វើអង្គសន្និបាតទាំងមូលបានរកឃើញនៅចំណុចខ្សោយនិងចំណុចខ្លាំងដែលសមាគមនារីកម្ពុជាយើងបានអនុវត្តនៅតាមមូលដ្ឋានលោកជំទាវបានបន្តទៀតថាស្នាដៃដែលបងប្អូននារីក្នុងខេត្តសម្រេចបានក្នុងនេះបំរើផលប្រយោជន៍ជាតិមាតុភូមិនិងប្រជាជនជាពិសេសបំរើផលប្រយោជន៍ស្ត្រីក៏ដូចជាកុមារក្រីក្រជនងាយរងគ្រោះក្នុងខេត្តឲ្យទទួលបាននូវភាពកក់ក្តៅដល់ចិត្តស្និទ្ធជាទីបំផុត លោកជំទាវពៅសាវឿនបានវិដំឡៃខ្ពស់លើការងារសមាគមនារីកន្លងមកក្នុងការរួមចំណែកការអភិវឌ្ឍប្រទេសជាតិគ្រប់កលៈទេសៈសមត្ថផលដល់ថ្លៃថ្លាទាំងនេះគឺពិតជាបានធ្វើពលិកម្មដល់ធំធេងទាំងកម្លាំងកាយចិត្តប្រាជ្ញាស្មារតីនិងធនធានសម្ភារៈថាវិការរបស់សមាគមទាំងមូលសំខាន់កំណត់ប្រតិបត្តិគម្រូដឹកនាំរបស់សាខាអនុសាខានិងបណ្ដាតាមបណ្ដាឃុំសង្កាត់របស់សមាគមលក្ខន្តិកៈអនុវត្តទៅតាមលក្ខខណ្ឌការពង្រឹងសមាជិកនិងពង្រីក
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់រដ្ឋាភិបាលនីតិការទី5នៃរដ្ឋសភាស្ថិតក្រោមការដឹកនាំប្រកបទៅដោយគតិបណ្ឌិតរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីហើយលើកពីនេះទៅទៀតក៏មានការរួមចំណែកដល់ធំធេងពីសហគមន៍និងអង្គការអន្តរជាតិនានានិងបងប្អូនអាជីវករក្នុងស្រុកផងដែរ លោកជំទាវពៅសាវឿនបានលើកឡើងផងដែរថាការកសាងនិងពង្រឹងសមាគមការពង្រីកសមាជិកសមាគមបង្កើតនូវកិច្ចសហការរវាងគ្នានិងគ្នាទៅវិញទៅមករួមទាំងពង្រីកគោលជំហរសតិអារម្មណ៍របស់សមាជិកគឺជាតម្លៃដ៏ថ្លៃថ្លាដើម្បីរួមគ្នាឈានទៅរកភាពជោគជ័យនៃការអនុវត្តនូវគោលនយោបាយរបស់រដ្ឋាភិបាលក្នុងការស្ដារនិងអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងកាត់បន្ថយភាពក្រីក្រការលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋយើង ឲ្យកាន់តែល្អប្រសើរឡើងហើយក៏ដូចជាត្រៀមធ្វើសមារហនកម្មនៅក្នុងតំបន់អាស៊ាននៅក្នុងដំណាក់កាលសកលភាវូបនីយកម្មនិងគោលដៅអភិវឌ្ឍសហសវត្តនាពេលខាងមុខលោកជំទាវក៏បានផ្ដល់នូវអនុសាសន៍មួយចំនួនក្នុងការពង្រឹងនិងអភិវឌ្ឍសមភាព gender ដើម្បីស្ត្រីមានឱកាសកាន់តែច្រើនចូលរួមក្នុងកិច្ចការសង្គមព្រមទាំងមានសង្ឃឹមជឿជាក់យ៉ាងមុតមាំនៅស្មារតីយកចិត្តទុកដាក់រួមជាមួយនឹងការខិតខំប្រឹងប្រែងអស់ពីចិត្តពីថ្លើមរបស់សមាជិកសមាជិកា នៃអង្គសន្និបាតទាំងមូលពិតជាញ៉ាំងឲ្យទិសដៅរបស់សាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្ត
kup sam cimun ngam net chnai pradat ruh rawuk nang bot pisaut dai thlop min kanlong mok ban chru chriep teu khnung sate aram bong bon neri krup thna hai khnyom sangkham chue chea tha phirakach tu dau dai trou anuvot banto chnam 2014 nang samrach ban chok chei do trcheh trchang thmey thmey banthaem tiet.